ប្រជាកសិករទូទាំងប្រទេសកម្ពុជាធ្លាប់បានស្គាល់មកហើយប្រភេទមេជីត្រីផ្លាស់អ រហ្គានិក ដែលលាយជាមួយជីគ្រាប់ប្រើហើយកាត់បន្ថយជីគ្រាប់បានច្រើន តែកើនទិន្នផលច្រើនជាងមុនអ្វីដែលពិសេសពុកម៉ែបងប្អូនជីកសិកម្មសញ្ញាត្រាដើមឈើមានឈុតជីបំពន់ទឹកត្រីផ្លាស់ផងដែរដែលមួយឈុតយើងអាចប្រើបានរហូតដល់ជិត20ហិកតាឯណោះបាទបើប្រើរួមជាមួយនឹងប្រភេទមេជីម្សៅត្រីផ្លាស់អ រហ្គានិក ធានាថាល្អតែម្ដងហើយបង្កើនទិន្នផលច្រើនជាងមុនទ្វេដងហើយសូមបញ្ជាក់ពុកម៉ែបងប្អូនបើប្រើមិនល្អធានាដូរជូនលុយវិញ100%តែម្ដងបាទ ដល់ពេលបាច់ប្រើជីហ្នឹងក៏អត់មានប៉ះទេហើយប៉ុន្តែដើមដងរឹងដល់ពេលចេញមកផ្កាឡើងចេញមកបើគេហៅថាអងដល់សមកហ្នឹងអាបាច់បោះសអូយគ្រាប់ថ្លាមក បងការមុនតែបងមិនទាន់ប្រើជីនេះបងចំណាយជីគ្រាប់អស់ប្រហែល3ហើយប្រមូលទិន្នផលបានប៉ុន្មានតោនដែរ 6 B គ្រូមហាត់ 6 B ក្នុងមួយហាត់ហើយបានប្រហែលតោនដែរ បាន5 6តោនជាងហ្នឹង អញ្ចឹងហើយចុះបន្ទាប់ពីប្រើជីនេះរួច ប្រើជីនេះរួចបានមហាត់8តោន បាន8តោនអូហើយបងកាត់បន្ថយជីគ្រាប់សល់ប៉ុន្មាន បើ4 B មហាត់ សល់តែ4 B ទេហើយកើនទិន្នផលទៀត ហើយកើន ហើយបន្ទាប់ពីបានប្រើហើយបងឃើញទិន្នផលប៉ុណ្ណេះមានអារម្មណ៍យ៉ាងម៉េចដែរបង មានអារម្មណ៍ថាចង់តែប្រើទៀតឲ្យតែដល់គេបើកដីឲ្យធ្វើហ្នឹងដល់ធ្វើខែមួយហ្នឹងគឺថាទៅតាមរសជីហ្នឹងមកប្រើទៀត តាមរក ចុងក្រោយផ្ដាំផ្ញើបងប្អូនឲ្យសាកល្បងប្រើខ្លួនឯងកុំឲ្យថាខ្ញុំហ្នឹងចេះតែនិយាយភូតភៅអី បានធ្វើជាក់ស្ដែងណា បាទសំខាន់ប្រើជាក់ស្ដែង។